បន្តពង្រឹងការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពដើម្បីធានាដល់ការចូលរួមចំណែកថែរក្សាសន្តិសុខជាតិនិងសុវត្ថិភាពសង្គមពង្រឹងយន្តការរបស់ស្ថាប័នមានសមត្ថកិច្ចនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក្នុងការលើកកម្ពស់កិច្ចសហការបញ្ជាដឹកនាំអនុវត្តតាមដាននិងត្រួតពិនិត្យលើការងារប្រយុទ្ធប្រឆាំងបទល្មើសនានាជាពិសេសអំពើលួចឆក់ប្លន់គ្រឿងញៀនល្បែងស៊ីសងខុសច្បាប់និងការប្រើប្រាស់អាវុធខុសច្បាប់បំផុសលើទឹកចិត្តប្រជាពលរដ្ឋចូលរួមក្នុងចលនាប្រជាការពារដើម្បីរក្សាសន្តិសុខនិងសុវត្ថិភាពក្នុងភូមិឃុំសង្កាត់របស់ខ្លួនព្រមទាំងគាំទ្រដល់នគរបាលរដ្ឋបាលឃុំសង្កាត់ពង្រឹងប្រជាការពារដើម្បីចូលរួមការរក្សាសន្តិសុខសម្រាប់ភ្នាក់នៅមូលដ្ឋាននិងសហការជាមួយកងកម្លាំងមានសមត្ថកិច្ចពាក់ព័ន្ធដើម្បីបង្កើតឲ្យមានយន្តការផ្លាស់ប្តូរព័ត៌មាននិងការត្រួតពិនិត្យទៅវិញទៅមកក្នុងការបង្ការគ្រប់ខ័ណ្ឌនិងបង្ក្រាបបទល្មើសគ្រប់ប្រភេទក្បាប់ការគ្រប់គ្រងទាំងស្មារតីសម្ភារៈការពង្រឹងសមត្ថភាពនិងការប្រ